នៅក្នុងឱកាសទិវានៃសេចក្តីស្រឡាញ់ថ្ងៃទី14កុម្ភៈនេះអាវិសុវណ្ណស្ទ្រីតមានការបញ្ចុះតម្លៃពិសេស 30% នៅ www.bigman.com.kh រីករាយទិវានៃសេចក្តីស្រឡាញ់